សម្រាប់ព័ត៌មានជាដំបូងនៅក្នុងថ្ងៃនេះដែរថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍រៀបចំកម្មវិធីសប្បុរសធម៌បរិច្ចាគឈាមក្រោមប្រធានបទរួមគ្នាបរិច្ចាគឈាមសង្គ្រោះជីវិតថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍រៀបចំកម្មវិធីសប្បុរសធម៌បរិច្ចាគឈាមក្រោមប្រធានបទរួមគ្នាបរិច្ចាគឈាមសង្គ្រោះជីវិតតាមលោកវិជ្ជបណ្ឌិតសុកពោប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានឲ្យដឹងថាជារៀងរាល់5នាទីម្ដងកម្ពុជាត្រូវការឈាមមួយផ្លោកហើយតម្រូវការប្រចាំថ្ងៃមានចន្លោះពី300ទៅ400ផ្លោកដើម្បីសង្គ្រោះជីវិតមនុស្សខណៈការស្ម័គ្រចិត្តផ្ដល់ឈាមមានចំនួនតិចនៅឡើយការផ្ដល់ឈាមគឺជាការរួមចំណែកយ៉ាងសំខាន់ក្នុងការជួយសង្គ្រោះជីវិតអ្នកដទៃដោយមានពាក្យមួយឃ្លាថាផ្ដល់ឈាមផ្ដល់ជីវិតហើយការផ្ដល់ឈាមនេះទៀតសោតក៏នឹងត្រូវបានរាប់បញ្ចូលជាគុណសម្បត្តិវិជ្ជាជីវៈមន្ត្រីរាជការផងដែរឯកឧត្តមជាវណ្ឌិតរដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍មានប្រសាសន៍ថានេះជាកម្មវិធីសប្បុរសធម៌បរិច្ចាគឈាមលើកទី1ដែលរៀបចំឡើងដោយក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ក្រោមប្រធានបទរួមគ្នាបរិច្ចាគឈាមសង្គ្រោះជីវិតការបរិច្ចាគឈាមនេះធ្វើឡើងក្នុងគោលបំណងចូលរួមចំណែកជួយសង្គ្រោះអាយុជីវិតមនុស្សតម្រូវការឈាមគឺជាតម្រូវការចាំបាច់ជាក់ស្ដែងនៅចំពោះមុខដោយហេតុថាមានអ្នកជំងឺជាច្រើនដែលសម្រាប់ព្យាបាលនៅតាមមន្ទីរពេទ្យហើយកំពុងត្រូវការឈាមដើម្បីសង្គ្រោះអាយុជីវិតរបស់ពួកគេឯកឧត្តមរដ្ឋមន្ត្រីបញ្ជាក់ថារហូតមកដល់ពេលនេះទោះបីជាបច្ចេកវិទ្យាផ្នែកសុខាភិបាលមានការរីកចម្រើនយ៉ាងណាក៏ដោយប៉ុន្តែมันមានប្រទេសជឿនលឿនណាមួយអាចផលិតឈាមសពនិមិត្តបានឡើយពោលគឺឈាមត្រូវបានផលិតដោយមនុស្សខ្លួនឯងតែប៉ុណ្ណោះដូចនេះប្រសិនបើมันមានការបរិច្ចាគឈាមទេនោះគឺมันមានឈាមសម្រាប់យកទៅជួយសង្គ្រោះអាយុជីវិតអ្នកដែលកំពុងត្រូវការឈាមឡើយក្នុងនាមជាស្ថាប័នដែលមានទំនួលខុសត្រូវខ្ពស់បន្ថែមលើការងារស្នូលរបស់ក្រសួងយើងត្រូវចូលរួមក្នុងសកម្មភាពដែលផ្ដល់តម្លៃតបស្នងដល់សង្គមជាតិក៏ដូចជាប្រជាពលរដ្ឋទូទៅក្នុងនោះរួមទាំងកម្មវិធីផ្ដល់ឈាមនៅថ្ងៃនេះឯកឧត្តមក៏បានលើកទឹកចិត្តដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការទាំងអស់បន្តចូលរួមបរិច្ចាគឈាមនាពេលខាងមុខទៀតជារៀងរាល់4ទៅ6ខែម្ដងឯកឧត្តមដិតទីណាដឹកនាំកិច្ចប្រជុំពិនិត្យនិងពិភាក្សាសេចក្តីព្រៀងពិធីសាររវាងអគ្គរដ្ឋបាលកយចិននិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទស្ដីពីលក្ខខណ្ឌតម្រូវការក្នុងការធ្វើអធិការកិច្ចចតាលិស័កនិងអនាម័យសម្រាប់នាំចេញសម្បុកត្រជាកកម្មពីកម្ពុជាទៅចិននៅរសៀលថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024ឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹកនាំកិច្ចប្រជុំពិនិត្យនិងពិភាក្សាសេចក្តីព្រៀងពិធីសាររវាងអគ្គរដ្ឋបាលកយចិននិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទស្ដីពីលក្ខខណ្ឌតម្រូវក្នុងការអធិការកិច្ចចតាលិស័កនិងអនាម័យសម្រាប់នាំចេញសម្បុកត្រជាកកម្មពីកម្ពុជាទៅចិននៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងកិច្ចប្រជុំនេះឯកឧត្តមរដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍ណែនាំដល់ក្រុមការងារនៃរដ្ឋបាលព្រៃឈើត្រូវគ្រប់គ្រងនិងចុះបញ្ជីអ្នកចិញ្ចឹមត្រជាកកម្មដើម្បីឲ្យអ្នកចិញ្ចឹមបានយល់ដឹងពីច្បាប់បទដ្ឋាននានា
កិច្ចសន្ទនានៃការចិញ្ចឹមដោយមិនរំខានដល់អ្នកដទៃតាមដានការចិញ្ចឹមឲ្យមានភាពច្បាស់លាស់និងជំងឺឆ្លងផ្សេងៗទន្ទឹមនឹងនេះអាយដាមរដ្ឋមន្ត្រីបានប្រគល់ភារកិច្ចជូនអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វក្នុងការតាមដានយកចិត្តទុកដាក់ពិនិត្យជំងឺឆ្លងនានានៃការចិញ្ចឹមត្រចៀកកម្មឲ្យបានជាប់លាប់ដើម្បីធានាបាននូវសុវត្ថិភាពសុខភាពសាធារណៈផ្ដល់ផលចំណេញដល់អ្នកចិញ្ចឹមជាពិសេសជំរុញដល់ការនាំចេញកាន់តែមានប្រសិទ្ធភាពនិងសុវត្ថិភាពខ្ពស់ឆ្លៀតក្នុងឱកាសនេះដែរអាយដាមបានណែនាំដល់អគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វត្រូវស្រាវជ្រាវនិងស្វែងយល់ពីនីតិវិធីរៀបចំបណ្ដុំនៃអ្នកចិញ្ចឹមត្រចៀកកម្មទៅតាមពេលនីមួយនីមួយនិងមានភាពច្បាស់លាស់មានភាពម្ចាស់ការមានប្រសិទ្ធភាពក្នុងការគ្រប់គ្រងនិងមានភាពងាយស្រួលក្នុងការតាមដានតាមប្រព័ន្ធសម្រាប់បម្រើដល់ការនាំចេញតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទទួលជួបប្រតិភូគណៈកម្មការកិច្ចការថវិកានៃគណៈអចិន្ត្រៃយ៍តំណាងសភាប្រជាជនចិនទូទាំងប្រទេសឯកឧត្តមច័ន្ទសុធីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទទួលជួបឯកឧត្តមស៊ីហុងឆៃប្រធានគណៈកម្មការកិច្ចការថវិកានៃគណៈអចិន្ត្រៃយ៍តំណាងសភាប្រជាជនចិនទូទាំងប្រទេសគោលបំណងនៃដំណើរទស្សនកិច្ចមកកាន់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនាពេលនេះគឺដើម្បីស្វែងយល់ឲ្យបានស៊ីជម្រៅនិងជាក់ស្ដែងអំពីសមិទ្ធផលនៃការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈក៏ដូចជាប្រព័ន្ធថវិការបស់កម្ពុជាទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិអំពីដំណើរការនៃការកែតម្រង់ការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋនិងសហគ្រាសសាធារណៈរបស់រដ្ឋព្រមទាំងអំពីសមិទ្ធផលនៃកិច្ចសហប្រតិបត្តិការលើផ្នែកហិរញ្ញវត្ថុទានសហប្រតិបត្តិការឯកឧត្តមច័ន្ទសុធីបានថ្លែងថាការមកបំពេញទស្សនកិច្ចនៅកម្ពុជាជាលើកដំបូងរបស់គណៈកម្មការកិច្ចការថវិកានៃគណៈអចិន្ត្រៃយ៍នៃតំណាងសភាប្រជាជនចិនទូទាំងប្រទេសដើម្បីបានឃើញពីស្ថានភាពពិតជាក់ស្ដែងរបស់កម្ពុជាបញ្ជាក់ពីការយកចិត្តទុកដាក់ខ្ពស់និងការផ្ដល់សារៈសំខាន់ចំពោះកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរជាពិសេសដោយសារអង្គភាពដ៏មានសារៈសំខាន់មួយនៃសភាតំណាងប្រជាជនចិនដែលអាចជួយគាំទ្រដល់ដំណើរការនៃការអភិវឌ្ឍរបស់ប្រទេសកម្ពុជាឯកឧត្តមស៊ីហុងឆៃបានគូបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកាន់កម្ពុជានៅពេលនេះគឺស្ថិតក្នុងបរិការដែលមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននិងប្រទេសទាំងពីរកាន់តែរីកចម្រើននិងរឹងមាំឡើងជាលំដាប់លើគ្រប់វិស័យជាពិសេសលើវិស័យពាណិជ្ជកម្មវិស័យទេសចរសេដ្ឋកិច្ចឌីជីថលនិងសេដ្ឋកិច្ចបៃតងព្រមទាំងហិរញ្ញប្បទានសហប្រតិបត្តិការជាឧត្តមប្រយោជន៍នៃប្រជាជនរបស់ប្រទេសទាំងពីរនៅក្នុងយុគសម័យថ្មីឯកឧត្តមច័ន្ទសុធីបានអរគុណចំពោះការជួយគាំទ្ររបស់រដ្ឋាភិបាលនិងប្រជាជនចិនចំពោះដំណើរការនៃការអភិវឌ្ឍរបស់ប្រទេសកម្ពុជាកន្លងមកកម្ពុជាបានប្រើប្រាស់ហិរញ្ញប្បទានសហប្រតិបត្តិការពីប្រទេសចិនក៏ដូចជាដៃគូអភិវឌ្ឍផ្សេងទៀតប្រកបដោយស្មារតីទទួលខុសត្រូវដែលប្រការនេះបានរួមចំណែកធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនធំឡើងជាលំដាប់បើទោះបីជាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះកម្ពុជាបានប្រឈមទៅនឹងវិបត្តិធំធំជាបន្តបន្ទាប់ក្តីឯកឧត្តមគូបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់ប្រធានគណៈកម្មការកិច្ចការថវិកាចិននៅពេលនេះនឹងជាការពំនាំដ៏សំខាន់ជូនទៅដល់ថ្នាក់ដឹកនាំនៃសភាតំណាងប្រជាជនចិនទូទាំងប្រទេសអំពីផ្លែផ្កាគួរជាទីមោទនៈនៃកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរស
សម្រាប់ព័ត៌មានជាបន្តអគ្គនាយកដ្ឋានកសិកម្មសហការជាមួយកម្មវិធីកសិកម្មអន្តរជាតិកូរ៉េហៅកាត់ថាកូពីប្រចាំនៅកម្ពុជារៀបចំវេទិកាធុរកិច្ចស្ដីពីសក្តានុពលវិស័យសូត្រនៅកម្ពុជានៅខេត្តសៀមរាបឯកឧត្តមបណ្ឌិតច័ន្ទសរុតអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រកាសបើកវេទិកាធុរកិច្ចស្ដីពីសក្តានុពលវិស័យសូត្រនៅកម្ពុជាដែលរៀបចំដោយអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយកម្មវិធីកសិកម្មអន្តរជាតិកូរ៉េហៅកាត់ថាកូពីដោយមានការចូលរួមពីស្ថាប័នពាក់ព័ន្ធដូចជាក្រសួងទេសចរក្រសួងពាណិជ្ជកម្មក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងមជ្ឈមណ្ឌលសូត្រកម្ពុជាក្រុមហ៊ុនសិប្បករអង្គរ Colossal ខ្មែរ Golden Seal លោកបណ្ឌិតយិនច័ន្ទសុធីបានបានដឹងថាការបង្កើតកម្មវិធីនេះឡើងមានគោលបំណងដើម្បីឲ្យប្រសើរឡើងនៅផលិតភាពនៃខ្សែច្រវាក់ផលិតកម្មសរសៃសូត្រពីដង្កូវនាងនិងបង្កើតឲ្យមានឱកាសជួបជុំអ្នកពាក់ព័ន្ធដើម្បីពិភាក្សាចែករំលែកបទពិសោធន៍លើវិស័យសូត្រក្នុងប្រទេសកម្ពុជាក្នុងការស្វែងរកឱកាសថ្មីៗដើម្បីជំរុញផលិតកម្មសូត្រឲ្យមាននិរន្តរភាពសម្រាប់កសិករក៏ដូចជាអ្នកកែច្នៃលោកបានបន្តថាឆ្នាំ2024នេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលមានអគ្គនាយកដ្ឋានកសិកម្មជាសេនាធិការបានចុះកិច្ចព្រមព្រៀងជាមួយកម្មវិធីកសិកម្មអន្តរជាតិកូរ៉េកូពីលើគម្រោងការបង្កើតប្រព័ន្ធផលិតកម្មពងដង្កូវនាងនិងមូលដ្ឋានគ្រឹះសម្រាប់ផ្សព្វផ្សាយពូជពងដង្កូវនាង CK174 ដែលបច្ចុប្បន្ននេះបានរៀបចំវេទិកាធុរកិច្ចស្ដីពីសក្តានុពលនៃវិស័យសូត្រនៅកម្ពុជាដើម្បីផ្លាស់ប្ដូរបទពិសោធន៍និងផ្សព្វផ្សាយដល់អ្នកពាក់ព័ន្ធក្នុងវិស័យសូត្របានយល់ពីសមិទ្ធផលនៃការអនុវត្តគម្រោងជាពិសេសចង់បង្ហាញពីសក្តានុពលលើផ្នែកកោសិយវប្បកម្មក្នុងប្រទេសកម្ពុជាលោកបណ្ឌិតសុងយ៉ុងជូប្រធានមជ្ឈមណ្ឌលកូពីប្រចាំកម្ពុជាមានប្រសាសន៍គាំទ្រគម្រោងអភិវឌ្ឍពូជដង្កូវនាងពណ៌សដែលអាចសម្របខ្លួនទៅនឹងលក្ខខណ្ឌប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ2016មកម្លេះដែលជាលទ្ធផលពូជដង្កូវនាងដែលមានឈ្មោះថា CK174 បានបង្កើតឡើងការចិញ្ចឹមពូជដង្កូវនាងនេះនៅផ្ទះកសិករជាច្រើនរួចមកហើយហើយក៏បានឃើញថាវាមានលក្ខណៈប្រកួតប្រជែងទៀតផងក្នុងឆ្នាំនេះកម្មវិធីកសិកម្មអន្តរជាតិកូរ៉េកូពីបានគាំទ្រគម្រោងកែលម្អកន្លែងចិញ្ចឹមដង្កូវនាងនិងផ្ដល់ដើមមនដល់កសិករផងដែរឯកឧត្តមបណ្ឌិតច័ន្ទសរុតអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានថ្លែងអំណរគុណដល់អន្តរក្រសួងពាក់ព័ន្ធរដ្ឋបាលថ្នាក់ក្រោមជាតិអង្គការជាតិនិងអន្តរជាតិព្រមទាំងដៃគូអភិវឌ្ឍន៍និងវិស័យឯកជនដែលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយអភិវឌ្ឍវិស័យសូត្រកម្ពុជាឲ្យមានភាពប្រសើរឡើងឯកឧត្តមបន្តថាប្រទេសកម្ពុជាមានប្រវត្តិផលិតសរសៃសូត្រតាំងពីយូរយារណាស់មកហើយដើម្បីបម្រើឲ្យការផលិតហូលផាមួងសម្លៀកបំពាក់និងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងបច្ចុប្បន្នតម្រូវការក្នុងការប្រើប្រាស់ហូលផាមួងមានការកើនឡើងគួរឲ្យកត់សម្គាល់ក្នុងចំណោមប្រជាពលរដ្ឋទូទៅនៅទូទាំងប្រទេសទាំងនៅទីក្រុងនិងជនបទឯកឧត្តមបន្តថាការចិញ្ចឹមដង្កូវនាងការដាំដុះដំណាំមននិងការដំបានសូត្រមានការអភិវឌ្ឍយឺតកសិករសហគមន៍កសិកម្មសមាគមនិងសហគ្រាសកែច្នៃនិងផលិតសរសៃសូត្រនៅអនុវត្តតាមបែបប្រពៃណីទាំងការប្រើប្រាស់បច្ចេកទេសនិងការប្រើប្រាស់ពូជដង្កូវនាងនិងបច្ចេកទេសកែច្នៃហើយការដាំដុះនិងការផលិតសរសៃសូត្រមាននៅតាមបណ្ដាខេត្តមួយចំនួនប៉ុណ្ណោះដូចជាខេត្តតាកែវសៀមរាបបន្ទាយមានជ័យកំពង់ស្ពឺបាត់ដំបងកណ្ដាលនិងមណ្ឌលគិរី
ការផ្គត់ផ្គង់ពុំទាន់បានឆ្លើយតបតាមតម្រូវការនៃការប្រើប្រាស់ក្នុងស្រុកនៅឡើយដោយមើលឃើញពីតម្រូវការនៃការប្រើប្រាស់សរសៃសូត្រមានការកើនឡើងនិងបញ្ហាប្រឈមដែលកើតឡើងក្នុងផលិតកម្មសរសៃសូត្ររាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវវិធានការគាំទ្រនានាតាមរយៈការផ្តល់បច្ចេកទេសដាំដុះដំណាំមនការស្រាវជ្រាវការផលិតពូជដង្កូវនាងផ្តល់ទិន្នផលនិងគុណភាពខ្ពស់ធន់ទៅនឹងការប្រែប្រួលអាកាសធាតុផ្តល់ការគាំទ្រលើកទឹកចិត្តដល់ការផលិតសរសៃសូត្រនិងការផ្តល់មូលនិធិដល់សហគមន៍កសិកម្មសមាគមនិងសហគ្រាសសូត្រក្នុងខេត្តមួយចំនួនសម្ដៅឲ្យវិស័យសូត្រមានការរីកចម្រើនដើម្បីរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចឯកឧត្តមឧត្តមសេនីយ៍តូសែមរតនាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្ររបស់សាធារណរដ្ឋកូរ៉េមកលើមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពក្នុងជំនួបពិភាក្សាការងារជាមួយលោកឧត្តមសេនីយ៍ត្រីគីមតេហូមេបញ្ជាការកងវិស្វកម្មកងទ័ពជើងគោកនៃសាធារណរដ្ឋកូរ៉េនាព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024ឯកឧត្តមឧត្តមសេនីយ៍តូសែមរតនាអគ្គនាយកស្ដីទីមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្ររបស់សាធារណរដ្ឋកូរ៉េតាំងពីឆ្នាំ2010រហូតមកដល់បច្ចុប្បន្នមកលើមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពហើយថាសាធារណរដ្ឋកូរ៉េគឺជាដៃគូមួយដែលតែងតែបង្ហាញនូវវត្តមានដ៏សកម្មក្នុងការបើកវគ្គហ្វឹកហ្វឺនដល់កងកម្លាំងរបស់កម្ពុជាក្នុងនោះមានទាំងវគ្គហ្វឹកហ្វឺននៅក្នុងប្រទេសនិងវគ្គហ្វឹកហ្វឺននៅក្រៅប្រទេសថែមទៀតផងឯកឧត្តមឧត្តមសេនីយ៍តូសែមរតនាបានលើកឡើងថាចំពោះវគ្គហ្វឹកហ្វឺនក្នុងប្រទេសសរុបមានចំនួន5វគ្គមានសិក្ខាកាមចំនួន26នាក់រួមមានវគ្គហ្វឹកហ្វឺនសមយុទ្ធលំហាត់ហ្វឹកហ្វឺនពហុជាតិលំហាត់ហ្វឹកហ្វឺនមីនអាស៊ានតំបន់និងវគ្គហ្វឹកហ្វឺនគ្រឿងចក្រធុនធ្ងន់គម្រោងត្រីភាគីកម្ពុជាកូរ៉េអង្គការសហប្រជាជាតិ TPP ហើយចំពោះវគ្គហ្វឹកហ្វឺនក្រៅប្រទេសសរុបមានចំនួន5វគ្គមានសិក្ខាកាម7នាក់រួមមានវគ្គហ្វឹកហ្វឺនជំនាញសេនាធិការនិងសង្កេតការពីឆ្នាំ2017ដល់ឆ្នាំ2024លើកលែងតែកំឡុងពេលមាន COVID-19 ដែលសិក្ខាកាមកម្ពុជាមិនបានចូលរួមវគ្គហ្វឹកហ្វឺននៅសាធារណរដ្ឋកូរ៉េឯកឧត្តមបានថ្លែងអំណរគុណដល់សាធារណរដ្ឋកូរ៉េដែលបានចូលរួមយ៉ាងសកម្មក្នុងការរៀបចំនិងដំណើរការនៃ UNTPP ទាំងពីរលើកដែលទទួលបានការកោតសរសើរនិងស្វាគមន៍យ៉ាងកក់ក្តៅពីប្រមុខថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាដោយសាធារណរដ្ឋកូរ៉េបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងកិច្ចសហប្រតិបត្តិការនេះដែលបានចូលរួមចែករំលែកទាំងចំណេះដឹងបទពិសោធន៍និងសម្ភារៈគ្រឿងចក្រនិងបរិក្ខារផ្សេងៗបានបញ្ជូនយោធាចារកូរ៉េមកបង្រៀនលើផ្នែកគ្រឿងចក្រវិស្វកម្មធុនធ្ងន់ផ្នែកប្រឆាំងបន្សាបគ្រឿងផ្ទុះកែច្នៃនិងផ្នែកសង្គ្រោះបឋមជាដើមជាស្ដីនៅក្នុងឆ្នាំ2023វគ្គហ្វឹកហ្វឺនត្រីភាគីលើកទី1បានបង្ហាត់បង្រៀនសិក្ខាកាមកម្ពុជាព្រមទាំងបានជួយកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងរូបភាពជាផ្លូវ1គីឡូម៉ែត្រនៅក្នុងសាលាហ្វឹកហ្វឺនហើយចំពោះវគ្គហ្វឹកហ្វឺនលើកទី2នេះបានផ្ដោតសំខាន់លើសសរស្ដម3ដូចជាផ្នែកគ្រឿងចក្រវិស្វកម្មធុនធ្ងន់ផ្នែកប្រឆាំងបន្សាបគ្រឿងផ្ទុះកែច្នៃនិងផ្នែកសង្គ្រោះបឋមឯកឧត្តមមានជំនឿជឿជាក់ថាវគ្គហ្វឹកហ្វឺននេះនឹងអាចផ្ដល់ឲ្យសិក្ខាកាមទទួលបានចំណេះដឹងពីយោធាចាស់កូរ៉េដែលពួកគាត់អាចយកទៅប្រើប្រាស់ស្របតាមបរិបទតំបន់បេសកកម្មនិងអាចយកមកបង្រៀនដល់សិក្ខាកាមកម្ពុជាបន្តទៀតផងដែរជាការឆ្លើយតបលោកដំស្នេហ៍ត្រីគីមតេហ៊ូមេបញ្ជាការកងវិស្វកម្មកងទ័ពជើងគោកនៃសាធារណរដ្ឋកូរ៉េបានគូបញ្ជាក់ថា
កិច្ចសហប្រតិបត្តិការរវាងមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនិងភាគីកូរ៉េនេះបានកើតចេញពីទំនាក់ទំនងដ៏ជិតស្និទ្ធរវាងសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជាដែលត្រូវបានពូនជ្រុំឡើងដោយថ្នាក់ដឹកនាំនៃប្រទេសទាំងពីរនាពេលកន្លងមកលោកថាកូរ៉េពិតជាពេញចិត្តចំពោះទំនាក់ទំនងនេះនិងពិតជាសប្បាយចិត្តចំពោះការចូលរួមក្នុងការបណ្ដុះបណ្ដាលដល់កងកម្លាំងកម្ពុជាសម្រាប់យកទៅប្រើប្រាស់ក្នុងបេសកកម្មរក្សាសន្តិភាពអង្គការសហប្រជាជាតិព្រោះថាកម្ពុជាក៏ជាប្រទេសមួយដែលមានភាពសកម្មនៅក្នុងការចូលរួមក្នុងបេសកកម្មរក្សាសន្តិភាពអង្គការសហប្រជាជាតិដូច្នេះការបណ្ដុះបណ្ដាលសមត្ថភាពដល់កងកម្លាំងគឺជាកិច្ចការដ៏សំខាន់និងមិនអាចខ្វះបានឡើយឯអធិរាជសុកលូអភិបាលខេត្តបាត់ដំបងនិងក្រុមការងារបានជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយឧបត្ថម្ភជូនកីឡាករចំណុះទូកងនរិនរាំងសីពិជ័យចិត្តបុត្រនៅវត្តឯករាំងសីស្ថិតក្នុងភូមិព្រែកនរិនឃុំព្រែកនរិនស្រុកឯកភ្នំដែលទើបធ្វើដំណើរវិលត្រឡប់មកពីប្រកួតនៅរាជធានីភ្នំពេញសូមរំលឹកថាបន្ទាប់ពីការប្រកួតរយៈពេល3ថ្ងៃក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនឹងសម្ពែព្រះខែអអំបុកឆ្នាំ2024នេះបានបញ្ចប់ទូកងោនរិនរាំងសីពិជ័យចិត្តបុត្រទទួលបានចំណាត់ថ្នាក់លេខ5ផ្នែកល្បឿនលឿនទូទាំងប្រទេសនិងជ័យលាភីផ្នែកសោភ័ណភាពល្អការវិលត្រឡប់របស់ទូកងោនរិនរាំងសីពិជ័យចិត្តបុត្រទទួលបានការស្វាគមន៍និងអបអរសាទរយ៉ាងច្រើនក្លៀវក្លាពីសំណាក់អាជ្ញាធរនិងប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងជាស្ដែងក្នុងពិធីដង្ហែទូកចេញពីក្រុងបាត់ដំបងទៅកាន់វត្តឯករាំងសីនៅស្រុកឯកភ្នំមានថ្នាក់ដឹកនាំខេត្តស្រុកអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋនិងសិស្សានុសិស្សយ៉ាងច្រើនកកកចេញមកទទួលស្វាគមន៍នៅតាមដងផ្លូវដែលបានបង្ហាញពីទឹកចិត្តនិងស្មារតីសាមគ្គីភាពជាខ្លាំងឯកឧត្តមសុកលូបានថ្លែងការកោតសរសើរនិងអរគុណដល់កីឡាករចំណុះទូកនរិនរាំងសីពិជ័យចិត្តបុត្រដែលបានខិតខំប្រឹងប្រែងប្រកួតដណ្ដើមយកចំណាត់ថ្នាក់ល្អនាំមកនៅមុខមាត់កិត្តិយសជូនអ្នកខេត្តបាត់ដំបងសូមរំលឹកថាក្នុងឆ្នាំ2024នេះខេត្តបាត់ដំបងបានបញ្ជូនទូកងោចំនួន8ទៅចូលរួមប្រកួតក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី14 15 16ខែវិច្ឆិកាឆ្នាំ2024ហើយទូកងោនរិនរាំងសីពិជ័យចិត្តបុត្រទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងឆក់យកបេះដូងអ្នកទេសនាគ្រប់គ្នាសាលា Western អន្តរជាតិប្រកុលបានសរសើរនិងរង្វាន់ដល់សិស្ស28នាក់ដែលទទួលបានជ័យលាភីនិទេស A នៅក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិប្រចាំឆ្នាំសិក្សា 2023-2024 សិស្សានុសិស្សចំនួន28នាក់ដែលទទួលបានជ័យលាភីនិទេស A នៅក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2023-2024 បានទទួលបានសរសើរនិងរង្វាន់ពីគណៈគ្រប់គ្រងនៃសាលា Western អន្តរជាតិដែលពិធីនេះធ្វើឡើងនៅសាលា Western អន្តរជាតិសាខា Stadium នាព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024ក្នុងឱកាសនោះឯកឧត្តមតៃឡូរិនប្រធានក្រុមប្រឹក្សាភិបាលនៃសាលា Western អន្តរជាតិ
និងជាទីប្រឹក្សាអមទីស្តីការគណៈរដ្ឋមន្ត្រីបានដឹងថាសម្រាប់ឆ្នាំសិក្សា 2023-2024 សិស្សានុសិស្សនៃសាលា Western អន្តរជាតិដែលបានចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបមានចំនួនសរុប258នាក់ស្រី119នាក់បែងចែកជា2ក្រុមដោយមានក្រុមប្រឡងជាភាសាខ្មែរចំនួន227នាក់ស្រី103នាក់និងក្រុមដែលប្រឡងជាភាសាអង់គ្លេសចំនួន31នាក់ស្រី16នាក់ជាលទ្ធផលមានបេក្ខជនប្រឡងជាប់សរុប206នាក់ស្រី106នាក់ស្មើនឹង 80%ក្នុងនោះសិស្សប្រឡងជាភាសាខ្មែរទទួលបាននិទ្ទេស A ចំនួន27នាក់ស្រី12នាក់និងសិស្សប្រឡងជាភាសាអង់គ្លេសទទួលបាននិទ្ទេស A ចំនួន1នាក់ជាសរុបសិស្សទទួលបាននិទ្ទេស A មាន28នាក់ស្រី13នាក់ឯកឧត្តមតៃឡូរិនបានមានប្រសាសន៍ថាបន្ទាប់ពីសិស្សានុសិស្សទាំងអស់បានបញ្ចប់ការសិក្សាដោយជោគជ័យនៅសាលា Western អន្តរជាតិរួចមកពេលនេះគឺដល់ពេលដែលត្រូវចាប់ផ្ដើមដើរតាមគោលដៅនិងក្តីសុបិនរបស់ខ្លួនដោយត្រូវចូលរៀនបន្តថ្នាក់ឧត្តមសិក្សាដើម្បីជ្រើសរើសជំនាញឲ្យត្រូវចំគោលដៅនិងក្តីស្រឡាញ់របស់ខ្លួនឯកឧត្តមបានជំរុញឲ្យសិស្សានុសិស្សទាំងអស់បន្តប្រឹងប្រែងព្យាយាមតស៊ូពុះពារគ្រប់ឧបសគ្គនៅថ្នាក់ឧត្តមសិក្សាដោយអ្វីដែលធ្លាប់បានធ្វើកន្លងមករហូតទទួលបានជោគជ័យដូចពេលនេះឯកឧត្តមបានបន្ថែមថាសិស្សានុសិស្សទាំងអស់គឺជាទំពាំងស្នងឫស្សីជាធនធានមនុស្សដ៏អស្ចារ្យដែលឪពុកម្ដាយអាណាព្យាបាលសិស្សទាំងអស់ពិតជាមានភាពសប្បាយរីករាយនិងមានមោទនភាពបំផុតចំពោះលទ្ធផលនៃការសិក្សាដ៏ល្អប្រសើរនេះជាពិសេសសាលា Western អន្តរជាតិព្រមទាំងលោកគ្រូអ្នកគ្រូកាន់តែមានមោទនភាពដែលបានផលិតធនធានមនុស្សប្រកបដោយគុណភាពមានចំណេះដឹងពិតប្រាកដប្រកបដោយគុណវុឌ្ឍខ្ពស់សម្រាប់សង្គមជាតិកម្ពុជាខ្ញុំមានឈ្មោះថាធនសុកពិសិដ្ឋហើយរៀននៅសាលា Western ខ្ញុំប្រឡងបាក់ឌុបជាប់បាននិទ្ទេស A តកតងនឹងវិធីសាស្ត្រក្នុងការសិក្សារៀនសូត្រហ្នឹងគឺតាមម្នាក់ទៅម្នាក់អញ្ចឹងបើយើងសិក្សាថាហោដងពេលខ្ញុំសិក្សាខ្ញុំសិក្សាបន្តិចម្ដងបន្តិចម្ដងឯងកុំឲ្យវាដោតអារម្មណ៍លើកន្លែងសិក្សានឹងខ្លាំងពេកអញ្ចឹងទៅពេលយើងរៀនបន្តិចម្ដងបន្តិចម្ដងទៅយើងចេះបន្តិចចេះបន្តិចចេះបន្តិចទៅវាយើងសឹមកុំបោលជាងតាន់សឹមតតវិញពងអញ្ចឹងទៅពេលយើងប្រឡងយើងទទួលបានចំណេះដឹងច្រើនបាទខ្ញុំឈ្មោះសែនសកុលលីសខ្ញុំទទួលបាននិទ្ទេស A សរុបរួមហើយតាមមុខវិជ្ជាខ្ញុំបាននិទ្ទេស A ចំនួន6មុខចង់ផ្ដាំឲ្យអ្នកទាំងអស់គ្នាខិតខំសិក្សាតាំងពីដើមឆ្នាំមកឲ្យបានខ្ជាប់ខ្ជួនហើយខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូនៅសាលាស្ថានទាំងអស់ដែលបានជួយបង្ហាត់បង្រៀនខ្ញុំអប់រំទាំងការសិក្សានិងអត្តចរិតទាំងនៅក្នុងសង្គមខាងក្រៅទាំងនៅក្នុងថ្នាក់រៀនអរគុណសម្រាប់សាលាព្រោះវាចូលរួមទាំងអស់ទាំងពីសាលាទាំងខ្លួនគាត់ផ្ទាល់ហើយនិងទាំងអាណាព្យាបាលព្រោះសាលាបង្កើតបរិយាកាសឲ្យគាត់រៀនជាមេរៀនជាការអប់រំជាការបង្កើតជាស្ថានភាពមួយឲ្យគាត់ផឹងវែងសិក្សាអញ្ចឹងគាត់ខ្លួនឯងគាត់មានស្វ័យសិក្សាខ្លួនឯងហើយយើងអាណាព្យាបាលគឺយើងបង្កើតដូចគ្នាបង្កើតឱកាសឲ្យគាត់រៀនទុកឱកាសឲ្យគាត់រៀនអញ្ចឹងហើយនឹងគ្រប់គ្រងគាត់ពីក្រោយអ្វីដែលគាត់អាចតាក់ទងជាមួយទៅនឹងការរៀនសូត្ររបស់គាត់គឺយើងជាយើង support គាត់ដើម្បីឲ្យគាត់ផងប្រែងរៀនសូត្របានលទ្ធផលខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលសារឃើញកូនបានរៀននៅសាលា Western ហ្នឹងទទួលបានលទ្ធផលល្អនិយាយចាំលោកគ្រូអ្នកគ្រូនៅសាលាហ្នឹងគាត់យកចិត្តទុកដាក់
ក្នុងឱកាសនោះដែរក្រៅពីប្រគល់បានសរសើរនិងរង្វាន់ដល់សិស្សជាលិភីនីតិអេសរុប28នាក់ហើយនោះឯកឧត្តមតៃឡូរិនប្រធានក្រុមប្រឹក្សាភិបាលនៃសាលាវិស្តនអន្តរជាតិនិងជាទីប្រឹក្សាអមទីស្តីការគណៈរដ្ឋមន្ត្រីក៏បានប្រគល់បានសរសើរដល់លោកគ្រូអ្នកគ្រូដែលបង្រៀនថ្នាក់ទី12ឆ្នាំសិក្សា 2023-2024 ចំនួន36រូបផងដែរសូមបញ្ជាក់ថាក្នុងរយៈពេលជាង20ឆ្នាំមកនេះសាលា Western អន្តរជាតិបានចូលរួមចំណែកជាមួយក្រសួងអប់រំយុវជននិងកីឡាក្នុងការបណ្ដុះធនធានមនុស្សដ៏មានគុណភាពនិងពោពេញដោយសមត្ថភាពជាច្រើនរូបសម្រាប់ប្រទេសកម្ពុជាហើយឆ្នាំនេះផងដែរក៏ជាឆ្នាំដែលសិស្សានុសិស្សនៃសាលា Western អន្តរជាតិបានចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទទួលបានលទ្ធផលនីតិ A ច្រើនជាងគេដែលទាំងនេះឆ្លុះបញ្ចាំងពីការអភិវឌ្ឍជាប្រចាំនៅគុណភាពនៃការអប់រំនៅសាលា Western អន្តរជាតិទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិរបស់ទូរទស្សន៍ជាតិកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិនេះពេលនេះនាងខ្ញុំសូសុផានីនិងក្រុមការងារសូមអរគុណសូមជម្រាបលា